េតុអ្វីប្រទេសជប៉ុនរងគ្រោះដោយសារគ្រោះធម្មជាតិញឹកញាប់ជាងគេម្ល៉េះមានទីតាំងស្ថិតនៅទ្វីបអាស៊ីប៉ែកបូព៌ាប្រទេសជប៉ុនបានជាប់ឈ្មោះជាប្រទេសជួបនូវគ្រោះធម្មជាតិញឹកញាប់ជាងគេមួយនៅលើពិភពលោកក្នុងនោះគ្រោះរញ្ជួយដីតូចធំ1500លើកព្រមទាំងរលកយក្សទុះភ្នំភ្លើងខ្យល់ព្យុះទឹកជំនន់និងគ្រោះធម្មជាតិជាច្រើនលើកទៀតដែលតែងតែវាយប្រហារមកលើប្រទេសដីកោះមួយនេះជារៀងរាល់ឆ្នាំតើហេតុអ្វីបានជាប្រទេសអាស៊ីមួយនេះជួបនូវគ្រោះធម្មជាតិញឹកញាប់ខ្លាំងយ៉ាងដូច្នេះប្រទេសជប៉ុនមានកោះសរុប 6,852 កោះក្នុងនោះមានកោះធំធំចំនួន5រួមមានកោះហុកកៃដូកោះហុងស៊ូកោះស៊ីកូគូកោះឃ្យូស៊ូនិងកោះអូគីណាវ៉ាដែលលាតសន្ធឹងតាមបណ្ដោយឆ្នេរមហាសមុទ្រប៉ាស៊ីហ្វិកចាប់ពីសមុទ្រអូខូតរហូតដល់សមុទ្រហ្វីលីពីនកោះទាំងនោះស្ថិតនៅក្នុងតំបន់ខ្សែក្រវ៉ាត់ភ្នំភ្លើងក្រោមបាតមហាសមុទ្រប៉ាស៊ីហ្វិកនិងមានភ្នំភ្លើងងើបផុសឡើងជាបន្តបន្ទាប់តាំងពីរាប់រយលានឆ្នាំមុនរហូតមកដល់ពេលបច្ចុប្បន្ននៅពេលសិលាម៉ាក់ម៉ាក្នុងស្រទាប់ផែនដីមានចលនាឡើងវាបានបង្កឲ្យមានរលកយក្សស៊ូណាមីរញ្ជួយដីក្រោមបាតសមុទ្រក៏កើតឡើងរីឯនៅក្នុងផ្ទៃមហាសមុទ្រក៏មានចលនាកញ្ជ្រោកឡើងផងដែរដែលបង្កឲ្យមានរលកយក្សប៉ះទង្គិចជាមួយនឹងដីកោះរបស់ជប៉ុនតាមការសិក្សាស្រាវជ្រាវបានរកឃើញកត្តាមួយចំនួនដែលបង្កឲ្យមានគ្រោះមហន្តរាយធម្មជាតិនៅប្រទេសជប៉ុនគឺដោយសារទី1ជប៉ុនជាប្រទេសប្រជុំកោះហើយទីតាំងប្រជុំកោះទាំងនោះបានលយចេញដាច់ឆ្ងាយពីដីទ្វីបហើយស្ថិតនៅចំចរន្តទឹកខ្យល់សមុទ្រដែលតែងតែបាក់ទៅបាក់មកជារៀងរាល់ឆ្នាំដូចជាខ្យល់នាំទឹកភ្លៀងរលកខ្យល់ព្យុះក៏ដូចជាព្យុះព្រិលខ្លាំងៗដែលកើតឡើងនៅតាមប្រជុំកោះមួយចំនួននៃតំបន់ឆ្នេរប៉ាស៊ីហ្វិកភាគខាងលិចទី2សន្តានដីរបស់ប្រទេសជប៉ុនមានសភាពរឹងហើយមានទំនោរចោតទៅរកសមុទ្រជាហេតុធ្វើឲ្យងាយរងនូវគ្រោះទឹកជំនន់និងហានិភ័យផ្សេងៗពីសមុទ្រទី3ប្រទេសជប៉ុនស្ថិតនៅក្នុងតំបន់ខ្សែក្រវ៉ាត់រញ្ជួយដីមានប្រភពនៅក្រោមបាតមហាសមុទ្រប៉ាស៊ីហ្វិកដែលតែងតែបង្កឲ្យមានចលនារញ្ជួយដីនិងរលកយក្សស៊ូណាមីទី4ប្រទេសជប៉ុនស្ថិតនៅក្នុងតំបន់ខ្សែក្រវ៉ាត់ភ្នំភ្លើងក្រោមបាតសមុទ្រដែលភ្នំភ្លើងស្ទើរតែទាំងអស់នៅលើពិភពលោកត្រូវបានប្រមូលផ្ដុំនៅតាមឆ្នេរនៃមហាសមុទ្រនេះពលគឺនៅក្រៅពីប្រទេសជប៉ុនក្រុមភ្នំភ្លើងសំខាន់ៗទាំងនោះមាននៅប្រជុំកោះស៊ូម៉ាត្រានៃប្រទេសឥណ្ឌូនេស៊ីប្រទេសណូវែលសេឡង់ប្រទេសឈីលីជាដើមកាលពីឆ្នាំ1923ជប៉ុនមានប្រវត្តិជួបគ្រោះរញ្ជួយដីចំរាជធានីក្រុងតូក្យូដែលវាបានសម្លាប់មនុស្សជាង140,000នាក់នេះកំឡុងពេលចុងក្រោយនេះក៏មានរញ្ជួយដីធំៗមួយចំនួនបានកើតឡើងផងដែរដូចជាកាលពីឆ្នាំ1995គ្រោះរញ្ជួយដីមួយដែលមានឈ្មោះថាហានស៊ីនបានកើតឡើងនៅទីក្រុងកូបេដែលមានកម្លាំងរញ្ជួយរហូតដល់ទៅ 6.8 រិចទ័រដែលបានសម្លាប់ជីវិតមនុស្សប្រមាណ 6,400 នាក់និងខូចខាតជាទំហំទឹកប្រាក់ប្រមាណ 200,000 លានដុល្លារអាមេរិកចំណែកគ្រោះរញ្ជួយដីដ៏ខ្លាំងមួយទៀតឈ្មោះថាថូហុកគូបានកើតឡើងកាលពីឆ្នាំ2011ដែលមានកម្លាំងរញ្ជួយកម្រិតដល់ទៅ 9.1 រិចទ័រដែលបានបង្កជារលកយក្សស៊ូណាមីដ៏ធំមួយតាមរយៈទីភ្នាក់ងារនគរបាលជាតិគ្រោះធម្មជាតិដ៏អាក្រក់នេះបានសម្លាប់ជីវិតមនុស្សប្រមាណ 15,898 នាក់របួសចំនួន 6,157 នាក់និងបាត់ខ្លួនចំនួន 2,531 នាក់បន្ថែមពីនេះវាបានធ្វើឲ្យខូចខាតដល់រោងចក្រនុយក្លេអ៊ែរនៅទីក្រុងហ្វូគូស៊ីម៉ាដែលបានបង្កជាវិបត្តិមួយរបស់ជប៉ុនរហូតដល់សប្តាហ៍ព្រឹត្តិការណ៍ធម្មជាតិឆ្នាំ2011នេះបានក្លាយជាគ្រោះមហន្តរាយធម្មជាតិដ៏សាហាវបំផុតក្នុងប្រវត្តិសាស្ត្រជប៉ុននិងត្រូវបានចាត់ចូលក្នុងលំដាប់ទី4ក្នុងពិភពលោកចាប់តាំងពីឆ្នាំ1900មកយោងតាមសន្ទស្សន៍ហានិភ័យពិភពលោកប្រចាំឆ្នាំ2013ជប៉ុនជាប្រទេសដែលមានហានិភ័យដោយសារគ្រោះមហន្តរាយធម្មជាតិខ្ពស់លំដាប់ទី15ក្នុងពិភពលោកដោយសាររស់នៅក្នុងជីវិតដែលត្រូវប្រឈមនឹងបញ្ហាគ្រោះធម្មជាតិគ្រប់ពេលបែបនេះហើយទើបធ្វើឲ្យប្រទេសមួយនេះរឹងមាំនិងត្រៀមខ្លួនជានិច្ចដើម្បីការពារប្រជាជនរបស់ខ្លួនប្រកបដោយភាពច្នៃប្រឌិតបំផុត
អវកាសយានិកសូវៀតឬហៅថារុស្ស៊ីលោកយូរីហ្គាការីនជាមនុស្សដំបូងបំផុតដែលបានឡើងទៅកាន់ទីអវកាសលោកយូរីហ្គាការីនគឺជាមនុស្សដំបូងគេបង្អស់ដែលបានធ្វើដំណើរឡើងទីអវកាសការហោះហើរនៅក្នុងទីអវកាសរបស់លោកដែលធ្វើឡើងកាលពីថ្ងៃទី12ខែមេសាឆ្នាំ1961បានប្រព្រឹត្តទៅរយៈពេល108នាទីដោយលោកបានជិះយានអវកាសរបស់សហភាពសូវៀតក្រឡឹងផែនដីបានមួយជុំបេសកកម្មជាប្រវត្តិសាស្ត្ររបស់លោកហ្គាការីនបានកើតឡើងនៅក្នុងសម័យដែលសហរដ្ឋអាមេរិកនិងសហភាពសូវៀតខំប្រឹងប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញក្នុងវិស័យអវកាសពេលនោះខាងសហភាពសូវៀតក៏បានបញ្ជូនផ្កាយរណបដំបូងបំផុតមួយដែលមានឈ្មោះថា Sputnik ឡើងទៅកាន់ទីអវកាសរួចស្រេចទៅហើយកាលពីខែតុលាឆ្នាំ1957ផងដែរមុនការហោះហើររបស់លោកកាការីនសូវៀតបានធ្វើតែហោះហើរមួយនៅទីអវកាសដោយប្រើយានសាកល្បង Vostok រួមជាមួយមនុស្សសិប្បនិម្មិតដែលមានឈ្មោះថា Ivan Ivasnovich និងសត្វសូណក់មួយក្បាលដែលមានឈ្មោះថាស្វេតដូការក្រោយការធ្វើតេស្តនោះសហភាពសូវៀតក៏បានសម្រេចថាយានវូស្តុកអាចប្រើប្រាស់ដើម្បីនាំមនុស្សឡើងទៅកាន់ទីអវកាសបានលោកយូរីកាការីនកើតនៅថ្ងៃទី9ខែមីនាឆ្នាំ1934ក្នុងភូមិតូចមួយដែលនៅចម្ងាយជាង100គីឡូម៉ែត្រពីទីក្រុងមូស្គូនៅវ័យជំទង់កាការីនបានឃើញយន្តហោះចម្បាំងសូវៀតយ៉ាកធ្វើការចោះចតបន្ទាន់នៅក្បែរផ្ទះខ្លួនហើយពេលធំដឹងក្តីឡើងលោកបានយល់ព្រមទទួលយកឱកាសខ្លាយជាអ្នកបើកយន្តហោះយ៉ាងអន្តរសាក្នុងឆ្នាំ1955កាការីនក៏បានបើកយន្តហោះម្នាក់ឯងជាលើកដំបូងប៉ុន្មានឆ្នាំមកទៀតលោកកាការីនបានដាក់ពាក្យស្នើសុំឲ្យជ្រើសរើសជាអវកាសយានិកអ្នកបើកយន្តហោះចម្បាំងរុស្ស៊ីជាង200នាក់ត្រូវបានជ្រើសរើសជាបេក្ខភាពអវកាសយានិកហើយលោកកាការីនដែលមានវ័យ27ឆ្នាំក៏ស្ថិតនៅក្នុងចំណោមនោះផងដែរនៅព្រឹកថ្ងៃទី12ខែមេសាឆ្នាំ1961យានវូស្តុក1ត្រូវបានបាញ់បង្ហោះចេញពីផ្ទៃផែនដីជាមួយនឹងលោកកាការីន108នាទីក្រោយទៅដល់ក្នុងទីអវកាសយានវូស្តុក1ធ្វើដំណើរជុំវិញផែនដីបានមួយជុំនៅកម្ពស់ជាង300គីឡូម៉ែត្រពេលចុះមកផ្ទៃផែនដីវិញដោយសារតែវូស្តុក1មិនមានម៉ាស៊ីនដើម្បីបន្ថយល្បឿននិងគ្មានមធ្យោបាយដើម្បីចោះចតដោយសុវត្ថិភាពលោកកាការីនត្រូវរញច្រានចេញពីយាននោះនៅកម្ពស់7គីឡូម៉ែត្រហើយប្រើឆាត់យោងដើម្បីទម្លាក់ខ្លួនមកវិញដោយសុវត្ថិភាពអវកាសយានិកសូវៀតរូបនេះបានជាប់ឈ្មោះជាមនុស្សដំបូងបំផុតដែលបានឡើងទៅកាន់ទីអវកាសក្រោយបេសកកម្មថ្ងៃនោះលោកយូរីកាការីនបានក្លាយជាវីរៈបុរសរបស់សហភាពសូវៀតនិងមានឈ្មោះល្បីរន្ទឺជាអន្តរជាតិសហភាពសូវៀតមានការស្ទាក់ស្ទើរជំវិញការអនុញ្ញាតឲ្យលោកធ្វើដំណើរឡើងទីអវកាសជាថ្មីព្រោះខ្លាចបាត់បង់បុគ្គលដ៏សំខាន់របស់ខ្លួនប៉ុន្តែលោកកាការីននៅតែបន្តបើកតេស្តយន្តហោះឲ្យខាងកងទ័ពអាកាសសូវៀតទីបំផុតនៅថ្ងៃទី27ខែមីនាឆ្នាំ1968លោកកាការីនបានបាត់បង់ជីវិតពេលធ្វើតេស្តយន្តហោះចម្បាំង MiG-15 មួយគ្រឿងដែលបន្សល់ទុកភរិយាឈ្មោះថា Valentina និងកូនស្រី2នាក់កំឡុងបេសកកម្ម Apollo 11របស់ទីភ្នាក់ងារអវកាសយានិកអាមេរិកហៅកាត់ថា NASA កាលពីខែកក្កដាឆ្នាំ1969ឈ្មោះរបស់លោកកាការីនក៏ត្រូវបានក្រុមអវកាសយានិកអាមេរិកបន្សល់ទុកនៅលើផ្ទៃព្រះច័ន្ទផងដែរដើម្បីជាការគោរពដល់រូបលោកយូរយូរទៅសហរដ្ឋអាមេរិកនិងសហភាពសូវៀតបានចាប់ផ្ដើមធ្វើការជាមួយគ្នាជុំវិញកិច្ចប្រឹងប្រែងធ្វើដំណើរក្នុងទីអវកាសរបស់ពួកគេបេសកកម្មរួមដំបូងបំផុតរវាងប្រទេសទាំងពីរគឺបានកើតឡើងនៅឆ្នាំ1975ហៅថា Apollo Soyuz បន្ទាប់មកក្រោយការដួលរលំនៃសហភាពសូវៀត NASA បានបញ្ជូនអវកាសយានិកមួយចំនួននៃកម្មវិធីយាន Space Shuttle របស់ខ្លួនឲ្យឡើងទៅទីស្ថានីយ៍អវកាសរុស្ស៊ី MIR កិច្ចសហប្រតិបត្តិការនេះក៏បានបើកផ្លូវឲ្យ NASA និងទីភ្នាក់ងារអវកាសរុស្ស៊ី Roscosmos ក្លាយជាដៃគូដ៏សំខាន់
នៅក្នុងកម្មវិធីស្ថានីយ៍អវកាសអន្តរជាតិ ISS ដែលបានបន្តរហូតមកទល់នឹងសប្តាហ៍ថ្ងៃ